លោកកុងប៊ុនឈឿនកើតនៅឆ្នាំ1939បានចូលប្រឡូកនៅក្នុងវិស័យតៃនិពន្ធនៅឆ្នាំ1955ស្នាដៃមួយរបស់លោករឿងស្នេហាលុះអវសានបានជាប់ជាជ័យលាភីលេខ1នៅក្នុងឱកាសមហោស្រពអសរសិល្ប៍នៅក្នុងខេត្តបាត់ដំបងនៅឆ្នាំ1957ពលរដ្ឋខ្មែរចំនួនក្រោយប្រហែលជាស្គាល់លោកកុងប៊ុនឈឿនច្បាស់តាមរយៈស្នាដៃនិពន្ធបទភ្លេងទំនុកច្រៀងកំណាព្យនិងប្រលោមលោកជាច្រើនសន្ធឹកសន្ធាប់ប៉ុន្តែមែនទែនទៅលោកកុងប៊ុនឈឿនមានទេពកោសល្យនៅក្នុងវិស័យសិល្បៈច្រើនជាងនេះទៅទៀតលោកជាអ្នកសរសេរកាសែតជាអ្នកដឹកនាំសម្ដែងជាអ្នកនិពន្ធសេណារីយ៉ូភាពយន្តនិងជាអ្នកគូគំនូរអប់រំផងដែរដោយមានដើមកំណើតជាអ្នកខេត្តបាត់ដំបងលោកកុងប៊ុនឈឿនច្រើនតែតែងនិពន្ធបទចម្រៀងរៀបរាប់ពីខេត្តបាត់ដំបងដោយពេលខ្លះលោកថានទាំងបានសោកសៀតបញ្ជ្រាបរឿងរ៉ាវស្នេហារបស់ខ្លួនទៅក្នុងបទចម្រៀងនោះផងបទស្ពានជាអភ័ព្វគឺជាបទចម្រៀងដ៏ល្បីល្បាញមួយបទដែលលោកកុងប៊ុនឈឿននិពន្ធឡើងដើម្បីសារស័ព្ទពីសេចក្តីស្នេហារបស់លោកក្នុងយុវភាពបទចម្រៀងផ្សេងទៀតដែលលោកនិពន្ធអំពីខេត្តបាត់ដំបងដែរមានជាអាចបទរំដួលដងសឹងសង្កែបទម្លប់ដងទី10បទកូនស្រីអ្នកនេសាទនិងបទភ្នំធំទ្រនំស្នេហ៍ចាស់ជាដើមសម្រាប់អ្នកនិពន្ធជំនាន់ក្រោយលោកកុងប៊ុនឈឿនគឺជាអ្នកនិពន្ធគំរូដ៏ក្លាហានដែលហ៊ានសរសេរនៅរឿងរ៉ាវរសើបនៅក្នុងសង្គមបើទោះបីជាលោកត្រូវប្រឈមមុខនឹងគុកច្រវាក់ក៏ដោយនៅឆ្នាំ1963លោកកុងប៊ុនឈឿនត្រូវជាប់ពន្ធនាគារអស់រយៈពេល6ខែដោយសារតែបានសរសេររឿងវិមាននរៈរឿងវិមាននរៈដែលមានខ្លឹមសាររិះគន់របបនយោបាយសង្គមរាស្ត្រនិយមយ៉ាងចំហយ៉ាងណាក៏ដោយពន្ធនាគារមិនមែនជាឧបសគ្គនៃសេរីភាពគំនិតរបស់លោកកុងប៊ុនឈឿនឡើយម្ចាស់កវីស្ទឹងសង្កែរូបនេះបានសរសេររឿងមួយទៀតនៅឆ្នាំ1970ដែលធ្វើឲ្យអ្នកកាន់អំណាចសម័យនោះចាប់លោកឃុំខ្លួនអស់ពេលជាងកន្លះខែរឿងនោះមានចំណងជើងថាឯណាទៅអនាគតរបស់វាជាការកត់សម្គាល់ប្រធានបទដែលលោកកុងប៊ុនឈឿនរើសយកមកសរសេរជាពិសេសសម្រាប់ប្រឡំលោកភាកច្រើនពាក់ព័ន្ធនឹងភាពអយុត្តិធម៌នៅក្នុងសង្គមស៊ីសំណូកសុខប៉ាន់កេងប្រវាញ់ជីកជាន់ភាពពាលីអាវ៉ាសែនិងការប្រជែងដណ្ដើមអំណាចគ្នានៅក្នុងជួរមន្ត្រីធំធំដោយសារតែប្រធានបទដ៏រសើបទាំងនេះហើយដែលធ្វើឲ្យលោកកុងប៊ុនឈឿនបានរួចរស់ជីវិតពីរបបប៉ុលពតកម្មាភិបាលខ្មែរក្រហមដែលធ្លាប់អានស្នាដៃប្រឡំលោករបស់លោកកុងប៊ុនឈឿនស្គាល់ថាលោកជាអ្នកនិពន្ធគាំទ្រវណ្ណៈអធុនប្រឆាំងនឹងវណ្ណៈជាជនលោកកុងប៊ុនឈឿនបាននិរទេសខ្លួនទៅរស់នៅប្រទេសថៃនៅឆ្នាំ2000បន្ទាប់ពីលោកបានទទួលការគម្រាមកំហែងដល់អាយុជីវិតដោយសារតែលោកបានចេញផ្សាយប្រឡំលោកដែលបានបរិហាររិះគន់យ៉ាងចំហអំពីព្រឹត្តិការណ៍ស្រោចទឹកអាស៊ីតលើនាងតាតម៉ារីណាលោកកុងប៊ុនឈឿននិងគ្រួសារបានទទួលសិទ្ធិជ្រកកោនជាជនភៀសខ្លួននៅប្រទេសណ័រវេសបន្ទាប់ពីបានរស់នៅប្រទេសថៃអស់ពេលជិត5ឆ្នាំម្ចាស់កវីដងស្ទឹងសង្កែជាអ្នកនិពន្ធដែលស្រឡាញ់ចង់បានសេរីភាពនៃការសរសេរលោកធ្លាប់សរសេរកាបអំពីការតែងនិពន្ធយ៉ាងដូចនេះថាតម្លៃទឹកខ្មៅនៅត្រង់សច្ចៈទោះគុកច្រវាក់មិនញញើតក្រែងបើឃើញភ្លើងហើយបែរជាថាផ្សែងគឺក្បត់ខ្លួនឯងមុនក្បត់អ្នកអានសុខចិត្តក្រីក្រមិនត្រូវដុល្លារមិនលក់អក្រាដូវីឡាឡានមិនលូនអោនក្បាលធ្វើមុំចង្ក្រានទោះជាចាក់ឋានខានឃើញអង្គរដោយសារតែស្នាដៃបង្កប់ដោយមនោសញ្ចេតនាជ្រាលជ្រៅនិងឧត្តមគតិដ៏ខ្ពង់ខ្ពស់ដូច្នេះហើយទើបបានជាលោកកុងប៊ុនឈឿនទទួលបាននូវការគោរពកោតស្ញប់ស្ញែងពីសំណាក់អ្នកនិពន្ធជំនាន់ក្រោយគ្រប់ជំនាន់
ពាក្យចាស់លោកថាទូកទៅកំពង់នៅធ្វើបាត់តែមជ្ឈរេតបានឆក់យករូបកាយលោកកុំមុនឈឿនទៅហើយក៏ដោយក៏ដួងប្រលឹងរបស់លោកនឹងនៅតែសន្ធិដ្ឋនៅក្នុងបទចម្រៀងក៏ដូចជាស្នាដៃអក្សរសិល្ប៍នានាដែលលោកបាននិពន្ធតាំងជាដរាបនិងជារៀងរហូត